ចង់រស់រឿងទេណាខ្ញុំថាជឿលឿនបញ្ហាទៅហើយចប់ទៅតែពួតអត់ចឹងទេបើថាសុខមិនតាមនឹងហូតអូមានន័យថាពេលប៉ះដបងហ្នឹងបងថាអត់ចង់គេដើរច្រើនហ្នឹងចង់តែចាំខ្ញុំថាអូយខ្ញុំអត់ដឹងកាលខ្ញុំប៉ះដល់ប៉ុណ្្នឹងផងបន្ទាប់ខ្ញុំយកកាសែតមកបាក់ណាខ្ញុំបាក់ពីទីមើលខ្ញុំអត់ដឹងតែវាតាមហ្មងដឹងវាតាមបើចឹងវាគាត់ផងគាត់ឡានគាត់បើកមកវិញគាត់ទៅប៉ុន្តែមិនគាត់ស្អាតមកដេញគាត់គាត់តន់ខ្ញុំមានន័យថាបងមិនមែនឡានផងរត់ឥឡូវបងរឿងដល់ដំណាក់កាលនេះតើបងនឹងមានការសម្រួលគោលទៅខាងសមត្ថភាពឬក៏មានការដោះស្រាយយ៉ាងណាជាគិតខាងបងវាសបងអីនេះហើយសបអរគុណច្រើនបងបាននេះក៏អរគុណច្រើនបងព្រឹត្តិគឺមកពេលស៊ីមកពេលស៊ីបងណាគឺយ៉ាងហិចបានជិះមកដល់ទីនេះបងបាទហើយទៅឲ្យបានជិះមកដល់ទីនេះបងនិយាយទៅប៉ះពេលពេលនោះវាស្ងាត់ទៅស្គាល់មកយើងជួបទេបាទនិយាយថាខ្ញុំថាប៉ះទីនេះជួបឲ្យវាចប់ទៅតែវាអត់ទេវាសង្ឃឹងហើយវាបោកមកតាមវាបងខ្ញុំមិនដឹងវាតាមណាបើតាមបើដឹងតាមខ្ញុំសុទ្ធឡានមកមកពីទៅបាត់ហ្នឹងឬខ្ញុំតែឲ្យវាតាមដល់នឹងផាសែប៉ុណ្ណឹងមិនដឹងទេប្រិមត្តទនជនគឺជាហេតុការនៃគ្រោះថ្នាក់ចរាចរណ៍បាទដែលក៏មានការបន្តមានការជជែកគ្នាវាបោករីវារួមមានបោករីហើយឆ្នាំមើលពួកវាមិនណាយើងក៏ប្រិមត្តប្រហែលអ្នកដែរបង4អ្នករាប់ពីស្ទីរាប់ពីពេលទីតាមបងបងមកអីទេខ្ញុំចាំបងប្អូនគាត់មកអញ្ចឹងណាបងអញ្ចឹងខ្ញុំមាននៅក្នុងមិនខាស់នៅក្នុងបែបបានមកហ្វេតាស៊ីអញ្ចឹងណាហើយឥឡូវខ្ញុំតាមតាមគាត់ជំរួគ្នាអញ្ចឹងណាខ្ញុំឲ្យវារឿងបញ្ហាអញ្ចឹងណាបងសម្រាប់អូនផ្ទាល់ការដេញឬមួយក៏ការចង់បានអីការសម្របសម្រួលបែបម៉េចទេសម្រាប់អូនគាត់ឲ្យគាត់សម្រុបខូចខាតអីខ្លះអូនមើលតាមការវាតម្លៃទៅអឺព្រមទៅទេជួយយើងទៅមើលឡាំបតាទីសាបាទអូគាត់វ៉ាស្នាមខ្ញុំមិនដែរខ្ញុំអត់ឲ្យវ៉ាគាត់បោកខាងស្នាមបោកមកខាងឆ្វេងបើឲ្យមើលប៉ះខាងឆ្វេងពេទ្យកោដល់ពេទ្យកោដល់ពេទ្យនេះពេទ្យកោខាងមុខប៉ះខាងក្រោយទឹកឡានគាត់ថាខាងនេះទឹកមុខឡានអូបាទបាទឡានគាត់ខាងក្រោយគាត់មកពីខ្ញុំហ្មងអូឡាននោះបាទបាទតាមការវាតម្លៃនៃការខូចខាតបងអាចធ្វើការសន្និដ្ឋានថាជាប្រមាណដែរអូនបាទ50ទៅខាងមុខហ្នឹង50ព្រោះអានឹងវាថ្លៃដែរបាទអូនថ្លៃបាទអូប្រហែលបាយសួរគាត់ណាប្រហែលជា50ដុល្លារអីចឹងទៅណាអូបាទហើយអូនគ្រាន់តែចង់បានសំណងពីគាត់វិញឬមួយក៏យ៉ាងម៉េចណាក្នុងការខូចខាតណាចង់ឲ្យបាទសម្រួលមួយខ្ញុំដែរណាបាទបាទអូ
បាទភ្លាមភ្លាមនៅហេតុការគួរធ្នាក់ណាហើយពេលជិះមកកាក់នៅមុខរថយន្តគាត់តែម្ដងឬមួយក៏យ៉ាងម៉េចដែរមុខរថយន្តគាត់ណោជីនឹងណោខ្ញុំជីមកក្រោយណោអាទុកជុំដឹកបន្លែនោះមកវ៉ាមកទៅកាក់កាក់ពី1000ហ្នឹងកុំឲ្យគាត់វ៉ាព្រោះគាត់ជាន់ក្រាមកបាំងពីនោះមកពេលទៅស៊ីមកគាត់គាត់ប៉ាយកខាំងយកខ្ទៀបទៅនោះគាត់បាំងមកគូមកគាត់ខ្ញុំមកទី4ខ្វាំងមកបាត់កាត់អាផ្លូវកោងអាពីមុខអាស្វាអាកាសខ្ញុំបញ្ជ័យកាត់មកពេលនេះមកវត្តខ្ញុំបញ្ជ័យមកត្រង់រហូតខ្ញុំមកលេខ1រហូតមកចាក់ជាប់ទៅណាគាត់មកទីនឹងបាទបាទហើយទៅរជនក្រុមឈប់បាទក្រុមឈប់ណាស់ណាហើយខ្ញុំគាត់ពួតវាចាក់គាត់ទៀតគាត់និយាយចឹងថាបងខ្ញុំចូលសង្គមគ្នាទៅប៉ុន្តែគាត់អត់ទេគាត់សុខចិត្តទេហៅបងប្អូនគាត់មកឥឡូវមានការសម្របសម្រួលទីម្ចាស់ឡានឬមួយបើនៅបងប្អូននៅដែរបងនៅទេបាទបើគាត់សម្របសម្រួលខ្ញុំតាមនឹងទៅតែបានថាអត់បាននិយាយគ្នារឿងយ៉ាងម៉េចដែរយ៉ាងម៉េចទេបាទបាទគាត់និយាយថាត្រូវរៀងខ្លួនឬមួយក៏យ៉ាងម៉េចដែរតាមគាត់គាត់ត្រូវថាត្រូវរៀងខ្លួនបាទអរគុណច្រើនណាអូនសម្រាប់ការប្រកាសសភាប្រិមត្តទូទានជនគឺផ្លាក់លេខរយន្តនេះគឺភ្នំពេញមើលអាខ្ញុំនេះចុំបកគោមខ្ញុំឯងនៅក្លឺហ្នឹងឯងងាប់ខ្លួនខ្ញុំបាទភ្នំពេញបាទ PAW 81 និង 77 បាទហើយព្រីពណ៌សរួមជាមួយនៅឡាំបតានេះគឺដឹកភ្ញៀវបាទ2នាក់ណាបាទបាទដឹកភ្ញៀវ2នាក់មិនព្រមឲ្យគាត់ទេហើយនៅគឺខាងគាត់យី3នាក់ណាបងដែរអូ3នាក់បាទបាទបងមួយរៀងកាយអូបាទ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 ហើយយើងត្រូវឈប់ឡើងនេះមិនស្អីកន្លែងណាឈប់វត្តស្ទឹងជ័យអូមកឈប់នៅវត្តហ្នឹងណានៅផ្ទះខ្ញុំនេះហើយដល់ពេលចឹងតាមកទៅបាទបាទ3ហ្នឹងមកហើយគាត់អត់ព្រមជីយាមដោះស្រាយបាទហើយគ្នាគាត់ម្នាក់ទៀតនេះគឺគាត់ព្យាយាមមកកាន់កាមេរ៉ាក្នុងការប្រឆាំងបាទគ្រប់បាទសភាពវាបាទគេប្រចាំងហ្នឹងហើយនឹងពីសវណ្ណាមកនេះតោះបីនេះនឹងឡាននេះហានេះវានោះវាហត់អាក្រោយអត់ទេគ្នាខាងឡាននោះបាទខាងកង3ខាង
ឡានណាឡានណានេះនេះណានេះទឹកចាំដល់ចាំទៅអាចផៅវ៉ែនតាហ៎បាទអូបាទបុកហើយរត់មកមិនជាចាំតែបងប្អូនពីខាងទីចង់ទៅ201នៅមុខទីពេទ្យតាមប៉ារ៉ាស៊ីរត់មកថ្ងៃរយន្តបើករត់មកដល់ទេវត្តទៅជើងទៅហើយក៏តាមមកគាត់បានរហូតមកដល់គាត់ទៅជើងនេះក៏មានការយកតែខ្លាំងទៅមកមកទៅខ្លួនបាទហើយសូមជាអរគុណណាស់ខ្ញុំបាទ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 ប្រិមត្តទានជនសម្រាប់ការសម្រោះសម្រួលគឺខ្ញុំគិតថាដូចជាខាងឡាំបតាគាត់ទៀមទាសំណងផាឈូជុលហ្នឹងគឺ50ដុល្លារទេបាទប៉ុន្តែគ្រាន់តែថាគ្រប់ឈប់បាទគ្រប់បាទនេះចាំតិចសិនបាទថាគាត់សង្វឹងគាត់អីចឹងទៅណាហើយមើលទៅសភាពនៅកាមេរ៉ានោះដូចព្រំព្រាតបាទមកគ្នាបាទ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 ចាស sorry ខ្ញុំចង់ឲ្យដល់លំអណាយល់លំអណាលោកឥឡូវម្ចាស់ឡោឡាតឥឡូវពីទីដែលគាត់ជីងហ្នឹងឥឡូវគាត់ហ្នឹងអីគាត់ណាគាត់ទៅមានដំណោឬមួយរបៀបមកចំណែងឬមួយក៏គាត់មិនហ៎ក៏ភ្ញៀវក៏ញ៉ៃមើលភ្ញៀវណាស់ជិះហ៎ក៏សួរចឹងឥឡូវគាត់នេះឥឡូវគាត់គាត់ថាធ្វើមកភ្ញៀវអញ្ចឹងគាត់អត់មានបញ្ហាអីណាគាត់ថាឲ្យតែបងគាត់ថាអូនឯងគាត់ជួយថាឲ្យជួយសងបង3ខាងហ្នឹងអញ្ចឹងហ៎ហ្នឹងហើយឥឡូវបងមានមិនដែរឥឡូវបងខ្ញុំសងបើមកឲ្យខាងស្រាចោលពីមើលមិនដឹងហ្មងនោះគេអេបើបងថាតចាស់នេះត្រូវខ្ញុំហៅជំនាញគេមកវាអត់មានវិបាកទេព្រោះកម្មរាគាត់ខ្ញុំទៅសងហ្នឹងឯងមានតែបើតមកវាឡានខ្ញុំមកខ្ញុំបងតាមសម្រួលទេយកអាកង3ហ្នឹងមកអុកឡានយកពួកពួកហ្មងខ្ញុំគិតថានៅកន្លែងស្ងាត់ខ្ញុំឲ្យហ៊ានឈប់ទេខ្ញុំទៅតាវាស្បងហើយអញ្ចឹងខ្ញុំឲ្យហ៊ានឈប់ទេខ្ញុំខំបើកមកខ្ញុំបើកតែនេះទេខ្ញុំអត់ដឹងថាវាតាមកហើយបើសិនដឹងថាវាតាមកខ្ញុំសុទ្ធឡានបន្តិចទៅដល់ណាបាត់ហើយខ្ញុំនិយាយអញ្ចឹងបងថាបងត្រូវបងខ្លាចអីបងទៅជិះរត់គេចអីហ្នឹងហើយហ្នឹងហើយទៅត្រូវឲ្យខ្ញុំនៅកន្លែងស្ងាត់ខ្ញុំនិយាយទៅកន្លែងស្ងាត់បើខ្ញុំអត់ខ្ញុំអត់បាក់ឡានមកហើយខ្ញុំស្មានថាបញ្ហាបងខ្ញុំចាំដាក់ខ្ញុំនិយាយខ្លួនបើយើងទៅទៅណាបើមិនថាអានេះខ្ញុំបានដកស្រួលបើមិនថាបើមិនថាបងអត់ព្រមដកស្រ័យនៅនឹងកន្លែងទេខ្ញុំហៅជំនាញមកអានេះវាជឿផ្សេងខ្ញុំព្រមដកស្រ័យអត់សងឡានទៅអត់សងឡានខ្ញុំនិយាយពុកពេទ្យស៊ីស្ងាត់ចប់ហ្នឹងចាក់គេលួអីពេញហ្នឹងពេញហ្នឹងស្អាតតែអាឡានណាបុកខាងលួអត់មានមកបុកខាងក្រោយមិនអានហ្នឹងឡានបងជិះមកនេះមកឡានខ្ញុំនេះឯងបងបាយខាងឡានបងឯងមិនមានកាមេរ៉ាទេបាទបាទឥឡូវបើកខៃកាមេរ៉ាមើលចាំអើកាមេរ៉ាឲ្យខាងជំនាញជំនាញបាទបាយជំនាញជំនាញជំនាញបាទខ្ញុំចង់និយាយថាចេះបងខ្ញុំអត់នេះទេបើមិនថាអ្វីដែលបងខ្ញុំអត់ថាស្អីទៅកាមេរ៉ាឡានខៃកាមេរ៉ាឡានទៅខ្ញុំថាហ្នឹងបងឯងប្រាប់ថាខ្ញុំឡានបងហ្នឹងហើយបណ្ដាខំណាស់ទៅចាំមិនបកគេឥឡូវបងអត់ព្រមអីចឹងបាទបងយកអីឥឡូវអត់ចង់ទេចូលទៅខាងឡានចង់យកតែខានណាអូនតែខ្លាចអីហ្នឹងតែអាណាទៅឡានបកខោក្រោយហ្នឹងឡានបកខោក្រោយហ្នឹងមិនកើតលេចឈួរតែម៉ៃវាយយកតែខានណាហត់គេពីគេណាហ្នឹងហើយដល់ណាឡានឯងមកមើលពីអីទេមកមើលឡានទៀតឯងមកមើលឡានសិនតើមើលគៀលឡានកាន
នឹងវាយតើឡានមានកាមេរ៉ាឆៃកាមេរ៉ាឡានទៅកាមេរ៉ាយីអីនឹងឆៃកាមេរ៉ាឡានទៅឆៃកាមេរ៉ាឡានទៅខ្ញុំចូលខ្ញុំឆៃទៅនិយាយហើយហ្នឹងហើយបើសិនខ្ញុំមានដងអាក្រក់ខ្ញុំទៅថាខ្ញុំពុកវាខ្ញុំមានដងអាក្រក់ចិត្តរហូតដល់ណាដែរហើយនេះបាត់ហើយខ្ញុំទៅព្រាមមកចិត្តខ្ញុំនេះគេតាមទេនេះតែមកកាមេរ៉ាមើលបានទេឥឡូវខ្ញុំតាមមកໃສណាតាមមកໃສទៅបងអីគាត់ទីពីហ្នឹងគាត់ខ្ញុំមកខ្ញុំហៅការនឹងដែរបងគាត់អត់ផុតផុតទេដាក់លើមែនបើកាមេរ៉ាបើកាមេរ៉ាបើកដែរវិញអញ្ចឹងនឹងងៀមឲ្យខាងនេះទៀតមកណាទៅវាយខែពួកយើងបើកវេបើកាមេរ៉ាមើលឥឡូវឲ្យកាមេរ៉ាមើលហ្នឹងហើយបើថាពួកខ្ញុំវេព្រីផ្ដាស់អូខេតោះហ្នឹងអញ្ចឹងបើឆៃកាមេរ៉ាផងទៅតែយកកាមេរ៉ាមើលដល់ពួកខ្ញុំបើកវេបះឡានបោះមកសងប៉ុណ្ណាបាយបំឡាគេច្អន់នឹងស្រីបំឡាគេបាយធំបានរហូតទឹកហ្នឹងហើយគាត់ច្អន់អត់អីគាត់ច្អន់ហើយឆែកកាមេរ៉ាឆែកកាមេរ៉ាឆែកកាមេរ៉ាតាមបាឆៃទៅទៅបោះឆៃកាមេរ៉ាឆៃកាមេរ៉ាបាទប្រិមិត្តមើលទៅសភាពដូចមនុស្សម្នាក់ដែលវាអត់មានតការទទួលខុសត្រូវយើងនិយាយបញ្ចេញគំនិតច្បាស់បាទបាទអញ្ចឹងបងប្រើទៅពួកឯងអាចកាមេរ៉ាទៅខ្ញុំប្រើឲ្យយើងឲ្យឯងឆ្លៃធំមិនបងអាចកំបីឲ្យអាចឡើងសុំទោសទៅអត់សុំទោសមិនចូលឡានអត់ឲ្យខ្ញុំឥឡូវធ្វើការធំហើយមានជំនាញមកគាត់អត់ផងសម្រួលទេខ្ញុំអត់លើខ្ញុំឲ្យទេឲ្យគាត់មានដំណោះស្រាយបានសុំទោសម៉ាត់ថោកឲ្យមានពាក្យសុំទោសម៉ាត់គាត់ឲ្យគាត់សុំទេហើយគាត់មកគេហើយគាត់ចិត្តទៀតតាមតើបងខោអាខ្ញុំអត់ឲ្យគាត់សុំឲ្យខ្ញុំឲ្យគាត់សុំទោសម៉ាត់គាត់ចេះសុំទោសអត់ណាស្គៀមសិនឡានគេនឹងដោះស្រ័យវាខ្លាំងចាំណាណាដែរហ្នឹងអញយកតែខាន់ណាតែពីរទៅទៅមកអត់និយាយមានណាកាមេរ៉ាមានអីមកគ្នាជីឡានទំនើបហ្មងតែប្រឹកនិយាយយ៉ាប់អញយើងមកមើលឡានបាទហើយខ្លះអត់មកដល់ឃើញសកម្មភាពប៉ុន្តែដូចដឹងរឿងគ្រប់សពបែបយ៉ាងបាទហើយប្រិទ្ធហ្មងបាទរត់ស្មើខុសអូនរត់ស្មើខុសខាងទៅនេះគឺគាត់សំណពោឲ្យវិចារណ៍រៀបកៅកាមរ៉ាទៅទៀតរជនបើសិនជាកង់3គាត់ប៉ះរជនអាកង់3នឹងក៏ក្រោយដូចនេះដែរហើយកាមរ៉ាមានអត់ឆែកឲ្យគេខ្លាំងចឹងដែរគាត់អត់មានបើកបាទអញ្ចឹងបងអូនបាទចាំមើលដល់ប៉ារ៉េទៅមើលមកយកណាហ៎និយាយមកសុំត្រូវសង្ឃឹងទៅគ្នាសង្ឃឹងហ្នឹងដែរប៉ុណ្ណាចាអញទៅតោអញយកទៅខណ្ឌទៅពីរហ្នឹងអត់មានទុកអញស៊ូជីទៅបងអត់ច្រើនបាទបាទប្រិមត្តទូទាំងជនបាទហេតុការណ៍នេះគឺនៅតាមបដ ாய் ផ្លូវមុខគឺនៅខាងផ្លូវ271បាទមុខនឹងមន្ទីរពេទ្យរុស្ស៊ីបាទហើយក៏ព្យាយាមរថយន្តនេះក៏ព្យាយាមបើករត់បាទបើករត់ចេញមកដល់ផ្លូវ217មុខវត្តស្ទឹងបញ្ជ័យនេះគឺបានផុសស្អាប់នេះគឺដេញតាមអត់តន
បាក៏អាចធ្វើការកាក់រថយន្តដើម្បីធ្វើការសាក់សួរនាំបន្ថែមឬមួយក៏សាក់សួរបាទបាទប្រិមត្តទូទានជនបាទហើយសភាពនៃការខូចខាតនៃរថយន្តនេះគឺលោកតំណាងបានឃើញក៏ដូចជាភាសាហ្នឹងបាទតែពិតការខូចខាតតម្លៃនេះតិចតួចទេបាទហើយជឿជាក់ថាបើសិនណាជាភីកីទាំងសងខាងព្យាយាមសម្របសម្រួលគឺប្រកាសជាអាចមានកណ្ដុំស្រ័យតែអត់ព្រមម្នាក់ម្នាក់គឺយកតែត្រូវរៀងខ្លួនបាទអញ្ចឹងមានតែជំនាញទេព្រោះសមត្ថកិច្ចគាត់ព្យាយាមសម្របសម្រួលដែរមិនអញ្ចឹងតែมันមានលទ្ធផលទេបាទប៉ុន្តែសូមឲ្យជំនាញមកដើម្បីធ្វើការសហការយករថយន្តនិងស្លាមភាសានេះទៅរក្សាទុកបាទដើម្បីរងចាំការដោះស្រាយទុកទៅបាទមួយឆ្នាំក៏បានដែរសម្រាប់បំបាច់ដោះស្រាយទេបើគិតជាភាសា3000ជាងឡាននេះ10000ជាងអញ្ចឹងទុកមួយខែទៀតអាណាថ្លៃជាងអាហ្នឹងគិតចឹងតែមកណាតែបើយើងនិយាយអំពីអាវាពិបាកស្ដាប់តិចចុះតែគាត់ថាតិចតួចហ្នឹងបាទប៉ុន្តែមើលទៅចរិតក្នុងការនិយាយស្ដីមកដូចអត់ព្រមទៅដំណោះស្រាយនឹងការចរចាបាទអរគុណច្រើនប្រិមិត្តបាទយើងពិបាកប៉ុណ្្នឹងសម្រាប់សម្រួលនិយាយច្រើនតាំងចូលសាច់រឿងជំរាបលាប្រិមិត្តហើយចាំព័ត៌មានលម្អិតយើងនឹងធ្វើការផ្សាយផ្ទាល់ទៅលើគេថាទំព័រ Facebook TV របស់យើងបន្តទៀតបាទសូមបញ្ជាក់លេខរថយន្ត TV បាទគឺភ្នំពេញ2 AW81 និង77បាទ